បន្តតាណារឆ្ងាយពីវិស័យពុទ្ធចៈទេតសនិកជនអារាមមួយកន្លែងដែលមានវ័យចំណាស់ប្រមាណជា68ឆ្នាំស្ថិតនៅក្នុងស្រុកបាទីខេត្តតាកែវទទួលបាននៅសមិទ្ធផលថ្មីថ្មីជាច្រើនទៀតតាមរយៈអសបរស្ជនពុទ្ធបរិស័ទ ជាពិសេសគឺការផ្តល់ឧបត្ថម្ភដោយសម្ដេចនាយជូនាយរដ្ឋមន្ត្រីកម្ពុជាហើយការកសាងសមិទ្ធផលទាំងនេះឡើងគឺជាការរួមចំណែកនៅក្នុងការបំពេញជាស្រ័យបុនព្រមទាំងបានរួមចំណែកលើកម្ពស់វិស័យពុទ្ធសាសនានៅកម្ពុជាសមិទ្ធផលពុទ្ធសាសនាសំខាន់សំខាន់ជាច្រើនត្រូវបានបរិភតិបនឆ្លងនិងសពោតដាក់ឲ្យប្រើប្រាស់នៅក្នុងវត្តតេបបរិយស្ថិតនៅក្នុងភូមិខ្នាឃុំករាំងធ្នងស្រុកបាទីខេត្តកៅក្រោមអធិបតេយ្យភាពនៃអង្គការបដិត្រីភាព ក្រមអធិបតេយភាពនៃអង្គការបន្តត្រីភិបតំណាងដល់ក្ពុំខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតីជូហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានាព្រឹកថ្ងៃ27ខែមេសាឆ្នាំ2023នេះចម្ពោះសម្បត្តិផលដែលត្រូវបានសម្ពោធដាក់ឲ្យប្រើប្រាស់នៅថ្ងៃនេះរួមមានសាលាធម្មសភាសាលាអនុគណៈសាលាតតូភ្នៀវចំនួន2ការស្ដារស្ះទឹកខ្លោងទ្វារខាងលិចព្រះវិហារប្រាសាទព្រះគូព្រះកៅរូបដំរីនិងឆ្នាំទាំង12 ដែលសរុបចំណទឹកប្រាក់អស់ប្រមាណ7,885,530ដុល្លារថ្លៃនេះក្នុងពិធីបំលឆ្លងសមត្ថផលនានានៅព្រឹកមិញនេះនៅអង្គការបដិត្រីភិបបានលើកឡើងថាសមត្ថផលខាងលើនេះពិតជារួមចំណែកយ៉ាងសំខាន់ໃນក្នុងការដាក់ឲ្យប្រាស្រ័យជាផ្លូវការដើម្បីបំរើឲ្យវិស័យធនឱកាសនិងសាសនាក្រោមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែនបានធ្វើឲ្យប្រទេសជាតិរីកចម្រើនលើគ្រប់វិស័យក្នុងនោះវិស័យធនឱកាសនិងសាសនាក៏ទទួលបាននូវការអភិវឌ្ឍ ជាមួយនឹងការជួបជុំកសាងនៅសម្បត្តិផលនេះនីតិទៀតពីសំណាក់ពុទ្ធបរិស័ទបើតាមការបញ្ជាក់ពីព្រះមេគណៈខេត្តកៅបានបញ្ជាក់ដដែលថាវត្តទេបរិយជាវត្តមួយដែលមានវ័យចំណាស់ក្នុងចំណោមវត្តទាំង49នៅក្នុងមូលដ្ឋានស្រុកបាទីស្បថ្ងៃវត្តនេះមានព្រះសង្ឃគងនៅចំនួន25អង្គភិក្ខុ5អង្គនិងសាមណេរចំនួន20អង្គកាលពីមុនវត្តអារាមនេះមិនមានការរីចម្រើនដោយស្បថ្ងៃនេះទេ ព្រះវិហារត្រូវបានសាងសង់ពីឈើគ្មានសាឡាធម្មសភាគ្មានសាឡាអនុគណៈនិងគ្មានសំណង់ផ្សេងផ្សេងដូចសព្វថ្ងៃដែរទីអារាមនេះត្រូវបានកសាងឡើងនៅក្នុងឆ្នាំ1955គិតមកដល់ពេលនេះមានអាយុកាលជាង68ឆ្នាំមកហើយមានផ្ទៃដីចំនួន47985ម៉ែត្រក្រឡាស្ថិតនៅក្នុងភូមិខ្នាឃុំក្រាំងធំស្រុកបាទីខេត្តតាកែវ